ថ្ងៃនេះអីវ៉ាន់មកពីចិននេះបងប្អូនអើយអីវ៉ាន់មកពីចិននេះនេះគឺកាទៀវអានេះគឺកាទៀវពីមកពីចិនធូរថ្លៃមែនទែនបងប្អូនអឺអានេះគឺខ្ញុំបានកម្ម៉ង់មករយៈពេលប្រហែលជាមិនដល់2អាទិត្យទេបងប្អូនគឺមកដល់ហើយនេះគឺខ្ញុំកម្ម៉ង់តាម Taobao បងប្អូន app ចិនណាមុនខ្ញុំកម្ម៉ង់តាម AliExpress តែឥឡូវខ្ញុំកម្ម៉ង់តាម Taobao បងប្អូនធូរថ្លៃជាងហើយគេដឹកជញ្ជូនឲ្យយើងក៏រហ័សដែរបងប្អូនអញ្ចឹងឥឡូវខ្ញុំបានយកមកដល់ហើយអានេះគឺ12កំប៉ុងមួយកេសនេះហើយនេះអឺ6កំប៉ុងអានេះគឺគេផ្ញើទិញហើយខ្ញុំឃើញម្ដងឥឡូវខ្ញុំទិញមកនេះដែរទិញ6កំប៉ុងដែរហ្នឹងហើយគឺឃើញមកធូរថ្លៃហើយឥឡូវយើងទៅមើលក្នុង app របស់គ្នាចង់ដឹងតម្លៃវាប៉ុន្មានបងប្អូនហ្នឹងហើយបងប្អូនអញ្ចឹងឥឡូវយើងចូលទៅកាន់ app Taobao អស់គ្នាមកឥឡូវខ្ញុំបានចូលមកហើយហើយយើងមកមើលកន្លែងរូបកំពុងមូលនេះមកបងប្អូនហ្នឹងហើយហើយយើងចូលឲ្យហ្នឹងហើយបងប្អូនចុចមើលរូបឡាននេះមកហ្នឹងហើយអញ្ចឹងយើងមើលអីវ៉ាន់ដែលយើងបានទិញនេះអានេះគឺខ្ញុំទិញ12កំប៉ុងគឺខ្ញុំបានបង្ហាញបងប្អូនណាមិញហ្នឹង12កំប៉ុងគឺអស់តែ27យួនចុចឯងព្រោះយើងគិតជាដុល្លារយើងគិតជាលុយវ៉ុនវិញគឺបងប្អូនមើលគឺតែ5000វ៉ុនជាងទេបងប្អូនគឺវាធូរថ្លៃមែនតើហ្នឹងណា12កំប៉ុងអស់តែ5000វ៉ុនជាងឯងហ្នឹងហើយអស់5000វ៉ុនហ្នឹងគឺវាធូរថ្លៃមែនតើហើយបើអឺអាហ្នឹងវាយកអាហ្នឹងគឺខ្ញុំអត់តបានគិតថ្លៃដឹកជញ្ជូនទេបងប្អូនបើថ្លៃដឹកជញ្ជូនប្រហែលជាអស់10000ជាងទេបងប្អូនហ្នឹងហើយតែនេះខ្ញុំបានទិញពីរមុខចឹងអានេះខ្ញុំបានទិញមួយមុខហើយនៅមុខទៀតនេះបងប្អូនមុខនេះអាមុខនេះគឺអស់3 3000វ៉ុនជាងបងប្អូននេះ6កំប៉ុងមិញហ្នឹងខ្ញុំបានបង្ហាញហ្នឹងគឺអស់តែ3800ឯងគិតជាលុយវ៉ុនហើយបើនិយាយទៅថ្លៃដឹកជញ្ជូនគឺយើងសរុបគ្នាហើយគឺអស់ប្រហែលជា10000ជាងទេថ្លៃដឹកជញ្ជូនពីចិនមកដល់កូរ៉េហ្នឹងហើយអញ្ចឹងបើយើងគិតមើលទៅអឺមិញហ្នឹងអស់5000ថា5000វ៉ុនថា6000វ៉ុនចុះហើយអានេះថា4000វ៉ុនអញ្ចឹងអស់10អញ្ចឹងអស់10000វ៉ុននេះគិតគិតទាំងអស់ទាំងអាខ្ញុំទិញទាំងអស់ទាំងអា12ទាំងអា6ហ្នឹងសរុបទៅអស់10000វ៉ុនថាអស់10000វ៉ុនចុះហ្នឹងហើយហើយថ្លៃដឹកជញ្ជូនអស់10000ជាងទៀតអញ្ចឹងវាអស់20000អស់20000វ៉ុនអញ្ចឹងវាគិតជាដុល្លារអស់ឥឡូវយើងគិតដុល្លារសិនខ្ញុំចង់ដឹងខ្ញុំគិតដុល្លារមើល20000វ៉ុននេះបងប្អូនអស់16ដុល្លារបងប្អូនអញ្ចឹងវាធូរថ្លៃមែនទែននឹងបូកទាំងថ្លៃដឹកជញ្ជូនទាំងអស់បងប្អូនវា16ដុល្លារទៀតគិតទៅយើងទិញនៅកូរ៉េគឺទិញអត់បានបងប្អូនអើយទិញនៅកូរ៉េក៏ទិញបានដែរហ្នឹងហើយវាធូរថ្លៃប៉ុន្តែហ្នឹងសម្រាប់នៅកូរ៉េបើយើងនៅខ្មែរគឺថារៀងគួររៀងថ្លៃបន្តិចតែបើនៅកូរ៉េចំពោះនៅកូរ៉េប៉ុណ្ណឹងដូចជាមិនថ្លៃបងប្អូនវានៅកូរ៉េរបស់របរថ្លៃអញ្ចឹងណាហើយយើងទិញពីចិនមកតែថ្លៃអស់ហើយ20000ហ្នឹងហើយបានមីបានកាទៀវឡើង70 20កំប៉ុងហ្នឹងបងប្អូនវាចំណេញហ្នឹងអញ្ចឹងវីដេអូមានប៉ុណ្ណឹងបងប្អូនចាំជួបគ្នានៅវីដេអូក្រោយទៀត។